សិក្សានៅមេរៀនព្រះអភិធម្មរបស់យើងបន្តអំពីអបណាជីវិតនិវរៈក្នុងអបណាដែលយើងបានសិក្សាមកហើយនឹងគឺមាន7វិថីនឹងគឺលោកសរុបមកហើយសង្ខេបមកគឺមាន2ប្រភេទក្នុងបណ្ដា7វិថីដែលបានសិក្សាមកហើយនឹងគឺមាន2ប្រភេទទៀតគឺប្រភេទដែលប្រកបដោយសោមនស្សវេទនាហើយនឹងប្រភេទដែលប្រកបដោយឧបេក្ខាវេទនាចម្រើនពរប៉ុន្តែនៅក្នុងនិរោធសមាបត្តិវិថ័យនោះគឺអត់មានវេទនាណាមួយទេចម្រើនពរព្រោះនៅក្នុងកណានឹងគឺចិត្តនិងចេតសិកគឺមានការរលត់មិនមានការប្រព្រឹត្តទៅដើម្បីដឹងសោយនៅអារម្មណ៍នោះទេណាដែលហៅថាវិថ័យព្រោះមុននឹងវិថ័យនឹងគឺនិរោធសមាបត្តិនឹងគឺកើតឡើងមិនមានការចិត្តកើតឡើងឧបកិច្ចជាខាងដើមសិនទើបចូលនិរោធសមាបត្តិបានចឹងដែលហៅលោកថាវិថ័យនោះគឺដោយអំណាចនៃឧបកិច្ចមុននឹងចូលនិរោធសមាបត្តិនឹងគឺមានចិត្តកើតឡើងចឹងណាហើយថ្ងៃនេះយើងសិក្សាអំពីប្រភេទរបស់អបណ្ណាដែលជាសោមនស្សហើយនឹងអបណ្ណាដែលជាឧបេក្ខាដូចជាប្រភេទនៃឈានចឹងប្រភេទនៃឈានចឹងដែរគឺឈានដួងទី1រហូតដល់ដួងទី4នោះណាបឋមឈានរហូតដល់ចតុរឈាននោះគឺជាឈានអចិត្តប្រកបទៅដោយសោមនស្សវេទនាបន្តដល់ប្រភេទចិត្តដួងទី5គឺបញ្ចមឈានហ្នឹងហើយជាមួយនឹងអរូបឈានទាំងអស់ទាំង12ដួងហ្នឹងអរូបឈានកុសល4វិបាក4ហើយនឹងកិរិយាចិត្ត4ហ្នឹងគឺអរូបឈាន12ហ្នឹងគឺមានវេទនាជាឧបេក្ខាវេទនាទាំងអស់ចំណែករូបអវជ្រៈឈានគឺមានឧបេក្ខាវេទនានឹងគឺតែ3ទេគឺបញ្ចមឈានកុសល1បញ្ចមឈានវិបាក1ហើយនឹងបញ្ចមឈានកិរិយា1នៅសល់ក្រៅអំពីនឹងគឺចាប់ផ្ដើមអំពីបឋមឈានរហូតដល់ចតុរឈាននឹងគឺប្រកបដោយសោមនស្សវេទនាទាំងអស់សភាពនៃចិត្តនឹងគឺកើតឡើងគឺមានការសោយនៅអារម្មណ៍ហ្នឹងគឺប្រកបដោយចិត្តសោមនស្សរីករាយចម្រើនពរណាអញ្ចឹងគឺថ្ងៃនេះតទៅយើងអានមេរៀនយើងបន្តអំពីណាអំពីអបណាជីវនាមាន2ប្រភេទហ្នឹងហើយថ្ងៃមុនជាប់នៅគឺពោលដោយការចំណាយនៅនិរោធសមាបត្តិវិថ័យដោយបុគ្គលដោយអារម្មណ៍ដោយវត្ថុអីហ្នឹងគឺចំនោះយកចប់ហើយតាទៀតណាចប់ហើយថ្ងៃហ្នឹងគឺអញ្ចឹងគឺអានតទៅអំពីអបណាជីវនាវរៈហ្នឹងគឺពោលដោយវេទនាហ្នឹងគឺមាន2ប្រភេទហ្នឹងចម្រើនពរអញ្ចឹងយកអានតទៅ
គណៈសូមអរគុណព្រះអង្គគឺនៅកាសស្ដាប់អានថ្ងៃនេះខ្ញុំសូមអរគុណញាតិធម៌ទាំងអស់គ្នាអមអបនាជវនៈវរៈមានវេទនាអនិស័យ2វេទនា2សោ1សោមណសអបនាបានដល់អបនាជវនៈដែលកើតព្រមនឹងសោមណសសវេទនា2អបេខាអបនាបានដល់អបនាជវនៈដែលកើតព្រមនឹងឧបេខាវេទនាអបនាវិថីទាំងពីរនេះគឺលោកីលោកិយអបនាវិថីឬហៅថាលោកិយអបនាជវនៈវរៈ1លោកតរអបនាវិថីឬហៅថាលោកតរអបនាជវនៈវរៈទាំងពីរវិថីនេះកាលចែកដោយវេទនារមែងបានសោមនស្សសវេទនានិងឧបេខាវេទនាដោយសង្កហៈដោយសង្កហៈកេថាទី5ពោថាសង្កហៈកេថា5ក្នុងគ្នាតវៈទ្វិតសៈធាត់ទាំងសៈអានតែធ្វត់ទឹងស័កចម្រើនពរទឹងស័កទឹងស័កអរគុណព្រះអង្គធ្វត់ទឹងស័កសុខបញ្ញោបញ្ញមហាបញ្ញមហាវាតសោបេកកាបេរាំងតរាំងសុខេតខ្វិតយេតោអដ្ឋឆៈសំផតិពុពេកកតាប្រែថាក្រៃអំពីមហាកុសលសោមនស្សញាណសម្បយុត្តិ2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកតភូអឺរំលត់ទៅហើយសោមនស្សអបនាជវនៈ32ដួងរមែងកើតឡើងបន្តក្រៃអំពីមហាកុសលឧបេខាញាណសម្បយុត្តិ2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកតភូរលត់ទៅហើយឧបេខាអបនាជវនៈ12ដួងរមែងកើតបន្តក្រោយអំពីមហាកិរិយាសោមនស្សញាណសម្បយុត្តិ2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកតភូរលត់ទៅហើយតាមមនាអបនាកិរិយាចិត្ត8ដួងរមែងកើតឡើងបន្តក្រោយអំពីមហាកិរិយាឧបេខាញាណសម្បយុត្តិ2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកតភូរលត់ទៅហើយឧបេខាអបនាជីវ័ន8ដួងរមែងកើតឡើងបន្តបណ្ដឹងសិនព្រះអង្គគ្រូណាបណ្ដឹងសិនចម្រើនព្រះអធិប្បាយសង្ឃកិថា1កាមហាកុសលសោមនស្សញាណសម្បយុត្តិជីវ័ន2ដួងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមពុទ្ធភូឬថាវោទានៈតាមលំដាប់រលត់ទៅហើយសោមនស្សអបនាជាមិនជាវនៈចិត្ត32រមែងកើតឡើងបន្តគឺរូបាវចរៈកុសលលោកិយចិត្ត
4ដួងមានអបឋមណោបឋមឈានកសល1ទុតិយឈានកសល1តតិយឈានកសល1ចតុចិត្តតិឈានកសល1រួមឈានលោកិយ4ដួងសតតាបតតិភបតតិបតមៈ4ដួងគឺបឋមឈាន1ទុតិយឈាន1តតិយឈាន1ចតតតិឈាន1រួមមាន4ដួងសកតិគានិមៈ4ដួងគឺបឋមឈាន1ទុតិយឈាន1តតិយឈាន1ចតតតិឈាន1រួមទាំងអស់4ដួងអនាគាមិមៈ4ដួងគឺបឋមឈាន1ទុតិយឈាន1តតិយឈាន1ចតតឈាន1រួម4ដួងទៀតអរហត្តមគ្គអរហត្តមគ្គ4គឺបឋមឈាន1ទុតិយឈាន1តតិយឈាន1ចតតឈាន1រួម4ដួង4ដួងរួមមគ្គចិត្ត16ផលចិត្តខាងក្រោម3ដួងគឺសាតាបត្តផលឈានចិត្ត4ដួងគឺបឋមឈានទុតិយឈានតតិយឈានចតតឈានសកតិគេមិផលឈានចិត្ត4ដួងគឺបឋមឈានទុតិយឈានតតិយឈានចតតឈានអនាគាមិផលឈានចិត្ត4ដួងគឺបឋមឈានទុតិយឈានតតិយឈានចតតឈានរួមផលចិត្ត12ដួងរួមឈានណាលោកិយកុសល4មគ្គចិត្ត16ផលចិត្តខាងក្រោម12ត្រូវជាអបបនាដែលប្រកបដោយសមណ32ដួង2កាលមហាកុសលឧបេខាញានសម្បយុត្តជីវ័ន2ធ្វើកិច្ចពិចារណារូបនាមដោយត្រៃលក្ខហើយឧបេខាអបនាជីវ័ន12ប្រមែងកាត់បន្តគឺរូបាវចរកុសលចិត្តក្នុងបច្ចមឈានមួយដួងអរូបាវចរកុសលចិត្ត4ដួងមគ្គចិត្តបច្ចមឈាន4ដួងផលចិត្តបច្ចមឈាន3ដួងវាអរហត្តផលរួមឧបេខាអបនា12ដួងសម្រាប់ខ្ញុំទៀតធ្វើការទីខ្ញុំយ៉ាង3ព្រះអង្គត្រូវណាកាលមហាកិរិយាសោមនស្សញាណសម្បយុត្តជីវ័នកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកតពុរលត់ទៅហើយសាមណោះអបណាជីវ័ន8តែជាកិរិយាចិត្តនឹងអរហត្តផលព្រមឯងព្រមឯងចាត់ឡើងបន្តអូ sorry អូខេអរិយមគឺរូបាវចរកិរិយាបឋមឈានទុតិយឈានតតិយឈានចតតឈាន4ដួងអរហត្តផលក្នុងបឋមឈានទុតិយឈានតតិយឈានចតតឈាន4ដួងរួមសាមណោះអបនាកិរិយានិងផលចិត្ត8ដួង4កាមហាកិរិយាឧបេខាញានសម្បយុត្ត
ជ្ជវនៈ2ដួងធ្វើកិច្ចបរិកម្មឧបេខៈធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកោតភូរលត់ទៅហើយឧបេខាអបនាជ្ជវនៈ6រមែងកលបន្តគឺរូបាបច្ចរកិរិយាក្នុងបច្ចមឈានលោកិយអបនាមួយដួងអរូបាវចរកិរិយាចិត្ត4ដួងអរហត្តផលបច្ចមឈានបច្ចមឈានមួយដួងរួមឧបេខាកិរិយាអបនាកិរិយានិងផលចិត្ត6ដួងព្រះអនុរុទ្ធាចារ្យកាលចែកអបនាជិវនៈចិត្ត58គឺមហតកតកុសល9មហតកតកិរិយាចិត្ត9និងលោកុត្តរៈ40ដួងតាមសង្កហគាថាទី5នោះហើយដើម្បីឲ្យមានអត្ថសក្តីនេះច្បាស់លាស់វិចិត្រក្រៃលែងឡើងតើចែកអបនាជិវនៈចិត្ត58នេះឯងដោយបុគ្គលដោយសង្កហគាថាទី6ថាសង្កហគាថាទី6ពុទ្ធជនណេនាងសិក្ខាណាងកាមបញ្ញតហេតុតតាតិហេតុកាមខិយាតោវិតរិយគាអ្នកមបណាប្រែថាកាលមហាកុសលញាណសម្បយុទ្ធជិវនៈ4ដួងរបស់តិហេតុកពុទ្ធជននិងផលបុគ្គល3កើតឡើងហើយអបណាជិវនៈ44ដួងរមែងកើតឡើងតាមកាមហាកិរិយាញៀនសម្បយុទ្ធជវនៈ4ដួងរបស់ព្រះអរហន្តកើតឡើងហើយអបនាជវនៈ14ដួងរមែងកើតឡើងតាមអធិប្បាយសំណាចម្រើនព្រោះបណ្ឌិតសិនបានទេយក6គណៈសូមអរគុណព្រះអង្គគ្រូពីថាទៅតាមនេះអង្គណាចម្រើនពរគឺអបណានឹងគឺមានប្រភេទនៃសោមនស្សវេទនានឹងគឺមានពីរប្រភេទចម្រើនពរមានសោមនស្សវេទនានិងឧបេខាវេទនាហើយសោមនស្សនឹងគឺបើលោកិយចិត្តនោះគឺមានណាមហាកតចិត្តទាំងអស់មាន27ដួងដែលជាលោកិយៈនឹងគឺរូបោចរៈឈាន15ហើយនឹងអរូបោចរៈឈាននឹងគឺ12រួមមកគឺ27ដួងនឹងគឺចម្រើនពណ៌សោមនស្សគឺមាន10ណា15ចម្រើនពណ៌ឧបេខានឹងគឺមាន15គឺអរូបឈាន4ដួងអរូបឈានកុសល4អរូបឈានវិបាក4អរូបឈានកិរិយា4ហ្នឹងគឺ12ដួងហ្នឹងគឺសុទ្ធតែប្រកបដោយឧបេក្ខាវេទនាទាំងអស់ព្រោះឈានអរូបឈានហ្នឹងគឺមានអង្គ2គឺឧបេក្ខានិងឯកកតា
អញ្ចឹងគឺចាត់ជាប្រភេទនៃចិត្តដែលប្រកបដោយឧបេក្ខាវេទនាទាំង12ដួងហ្នឹងគឺតែម្ដងចម្រើនព្រោះហើយនៅក្នុងលោកយៈដែលជារូបឈាន15ដួងនោះគឺមានឧបេក្ខាវេទនាតែ3ទេគឺបានដល់បញ្ចមឈានកុសល1បញ្ញមឈានវិបាក1ហើយនិងបញ្ចមឈានកិរិយា1ខាងបញ្ចមឈានព្រោះបញ្ចមឈានហ្នឹងគឺមានអង្គ2ដូចអរូបឈានដែរគឺមានឧបេក្ខានិងឯកកតាណាឧបេក្ខាហ្នឹងគឺបានដល់ឧបេក្ខាវេទនាជាងនៅក្នុងរូបឈាន3ដួងហើយជាមួយនឹងអរូបឈាន12ដួងទៀតគឺសរុបមកគឺឧបេក្ខាដែលនៅក្នុងលោកយៈចិត្តហ្នឹងគឺលោកយៈឈានហ្នឹងគឺមាន15ដួងចម្រើនពោមាន15ដួងហើយនៅក្នុងណាបឋមឈានមកចាប់តាំងអំពីបឋមឈានមកនោះគឺបឋមឈានទុតិយឈានតតិយឈាននិងចតុរឈាននោះគឺប្រកបដោយសោមនស្សវេទនាអញ្ចឹងគឺ4ដួងហើយណាសោមនស្សខាងកុសលចិត្តហ្នឹងគឺ4ដួងរាប់ចាប់តាំងអំពីបឋមឈានមកចម្រើនពោញោមអស់ទៅកន្លែងដដែលហ្នឹងចម្រើនពោណាអាត្មានិយាយឲ្យញាតិញោមបានដឹងសិនត្រឹមគេថាហ្នឹងបងគ្រូអស់ទៅកន្លែងដដែលខាងដើមមកចម្រើនពោណាតាញោមអស់ណាក្លិចក្លិចចោះឡើងសមាធិអត់អញ្ចឹងតើគឺអត់យល់ជួនកាលអត់យល់ក៏បានក៏មានគឺនៅក្នុងមហាកតាចិត្ត27ដួងណាត្រឡប់មកវិញគឺមហាកតាចិត្ត27ដួងហ្នឹងដែលជាលោកយៈហ្នឹងគឺអរូបឈាន4កុសល4អរូបឈានវិបាក4អរូបឈានកិរិយា4ហ្នឹងគឺ12ដួងហ្នឹងគឺសុទ្ធតែជាប្រកបដោយឧបេក្ខាវេទនាព្រោះឈានចិត្តហ្នឹងគឺមានអង្គ2គឺឧបេក្ខានិងឯកកតាអញ្ចឹងគឺចាត់ថាជាចិត្ត12ដួងហ្នឹងគឺប្រកបដោយឧបេក្ខាវេទនាចម្រើនពរហើយនៅក្នុងរូបឈាន15គឺឧបេក្ខាវេទនាមាន3ដួងខាងបញ្ចមឈានតែប៉ុណ្ណោះទៅបីខាងកុសលក៏យកតែបញ្ចមឈានដែរហើយខាងវិបាក5ដួងនោះក៏យកបញ្ចមឈានតែ1ទេហើយខាងកិរិយា5ដួងដែរនោះក៏យកចំពោះតែបញ្ចមឈានតែ1ដួងឯងព្រោះបញ្ចមឈាននឹងគឺប្រកបដោយឧបេក្ខាវេទនាគឺឧបេក្ខានិងឯកកតាអង្គ2អញ្ចឹងគឺចាត់ថាជាឧបេក្ខាវេទនាអញ្ចឹងរូបឈាន12ដួងហើយជាមួយនឹងរូបឈាន5 15ដួងនោះគឺយក3ដួងគឺសរុបមកគឺប្រកបដោយឧបេក្ខានឹងគឺ15ដួងទាំងរូបឈាន3និងរូបឈាន12នឹងគឺមានឧបេក្ខាវេទនា15ដួងចំពោះនៅសល់ខាងរូបាវចរៈចិត្តណារូបាវចរៈចិត្ត12ដួងទៀតនោះគឺបឋមឈានទុតិយឈានតតិយឈានចតុរឈានកុសល4ហើយបឋមឈានទុតិយឈានតតិយឈានចតុរឈានវិបាក4ទៀត8ហើយបឋមឈានទុតិយឈានតតិយឈានហើយនឹងណ
ណាចតុរឈានកិរិយា4ដួងទៀតគឺ12ចម្រើនពុណាឃើញទេណា12នឹងគឺ12ដួងដែលខាងរូបអវិជ្ជរៈឈិតនឹងគឺសតិប្រកបដោយឧបេក្ខាហើយសោមនស្សវេទនាចម្រើនពុណាប្រកបដោយសោមនស្សវេទនា12ដួងនឹងខាងរូបអវិជ្ជរៈឈិត12ដួងនឹងគឺសោមនស្សវេទនាទាំងអស់ណានឹងគឺក្នុងលោកយៈណាក្នុងលោកយៈគឺឧបេក្ខានឹងប្រកបដោយឧបេក្ខាវេទនាគឺ15ដួងហើយសោមនស្សវេទនាគឺ12ដួងសរុបមកគឺ27ដួងគឺលោកយៈឈានកុសលណាជាមួយនឹងវិបាកជាមួយនឹងកិរិយាសរុបមកទាំង3ប្រភេទហ្នឹងគឺមានឧបេក្ខាវេទនា15ដួងសោមនស្សវេទនា12ដួងណាចំពោះលោកុត្រចិត្តវិញណាលោកុត្រចិត្តក៏ដូចគ្នាចម្រើនពោក៏ដូចគ្នាទាំងអស់គឺឧបេក្ខាវេទនារាប់ទៅគឺបឋមឈាននៅក្នុងសោតបត្តមានហ្នឹងគឺមានបឋមឈាន5មានឈានចិត្ត5គឺមានបឋមឈានទុតិយឈានតតិយឈានចតុតិយឈានបញ្ចមឈានដូចគ្នាណាមានបឋមឈានទុតិយឈានតតិយឈានចតុតិយឈានបញ្ចមឈានដូចជាលោកយៈចិត្តយ៉ាងដែរសោតាបត្តិមគ្គកចិត្តមួយដួងហ្នឹងប្រភេទឈានចិត្តហ្នឹងគឺមាន5ហ្នឹងមានបឋមឈានដូចគ្នាអញ្ចឹងរាប់ចាប់តាំងពីបឋមឈានមករហូតដល់បញ្ចមឈានទៅអញ្ចឹងគឺមានសោមនស្សវេទនានិងឧបេក្ខាវេទនាដូចជាលោកយៈចិត្តដូចគ្នាហ្នឹងឯងប្រសិនបើលោកុត្រចិត្តហ្នឹងគឺជាមានប្រភេទនៃឈានណាចម្រើនព្រោះប្រភេទនៃឈានមិនមែនជាលោកុត្រចិត្ត8ដួងធម្មតាដែលជាសុខៈវិបស្សកៈបុគ្គលទេសម្រាប់ណាសមថយាននេះបុគ្គលបុគ្គលដែលអប់រំចម្រើនសមថកម្មដ្ឋានទៅហើយយកសមថកម្មដ្ឋាននឹងគឺធ្លាប់អប់រំចម្រើនសមថកម្មដ្ឋាននឹងគឺពីមុនមកណាចម្រើនពោណាហើយពេលដែលបានលោកុត្រចិត្តនឹងក្នុងកណ្ដាលនៃលោកុត្រចិត្តនឹងក៏មានបរមត្ថជាអារម្មណ៍ដែរអត់មានសមថៈប្រសិនបថវីជាអារម្មណ៍ទេណាមុននឹងលោកុត្រចិត្តកើតឡើងនឹងក៏មានការអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាគឺមាននាមនឹងរូបបរមត្ថធម៌ជាអារម្មណ៍ដូចគ្នាក៏ប៉ុន្តែឧបនិស្ស័យនៃបុគ្គលហ្នឹងគឺធ្លាប់អប់រំចម្រើនឈានពីជាតិមុនមកគឺច្រើនអធិស្ឋៃហ្នឹងអញ្ចឹងក៏ពេលដែលលោកុត្រចិត្តកើតឡើងមានប្រភេទនៃលោកុត្រចិត្តដែលជាឈាននឹងតែម្ដងណាអញ្ចឹងទៅក៏មានសង្ឃតាបត្តិមគ្គចិត្ត1 1ដួងសង្ឃតាបត្តិផលចិត្ត1 1ដួងហ្នឹងគឺមានឈាន5 5ចម្រើនព្រោះសង្ឃតាបត្តិមគ្គក៏មានឈាន5សាតបតិផលក៏មានឈាន5សកតិគិមិមគ្គក៏មានឈាន5សកតិគិមិផលក៏មានឈាន5ហើយអនាគិមិមគ្គក៏មានឈាន5អនាគិមិផលក៏មានឈាន5អរហត្តមគ្គក៏មានឈាន5អរហត្តផលនឹងក៏មានឈាន5ជាងមកគឺ40ណា40ទៅគឺញាតិញោមគិតទៅគឺប្រកបដោយឧបេក្ខាវេទនាប្រមាណសោមនស្សវេទនាប្រមាណដូចជាលោកយៈចិត្តយ៉ាងដែរចាប់តាំងអំពីបឋមឈានរហូតដល់ចតុរឈានអានេះគឺជាសោមនស្សវេទនាណាឃើញទេអញ្ចឹងគឺយើងសរុបមកគឺលោកុត្រចិត្ត40ដួងហ្នឹងគឺយកប្រកបដោយឧបេក្ខាវេទនាមាន8ដួងចម្រើនព្រោះយកសោតាបត្តិមគ្គយកបញ្ចមឈាន1ទេហើយសោតាបត្តិផលយកតែបញ្ចមឈាន1ទេឧបេក្ខាវេទនា
ហើយសកតិគិមេកយកបញ្ចមឈានមួយទៀតគឺ3សកតិគិមផយកបញ្ចមឈានមួយទៀត4អនាគិមេកយកបញ្ចមឈានមួយទៀតគឺ5អនាគិមផយកបញ្ចមឈានមួយទៀតគឺ6អរហតមេកយកខាងមាន5ដែរមាន5ដែរបឋមឈានរហូតដល់បញ្ចមឈានប៉ុន្តែយកបញ្ចមឈានមួយទេគឺ7ចម្រើនពរហើយអរហត្តផលក៏មានឈាន5ដែរបឋមឈានរហូតដល់បញ្ចមឈានប៉ុន្តែឧបេខាវេទនាមានតែបញ្ចមឈាន1ទេអញ្ចឹងគឺ7 1ទៀតគឺ8អញ្ចឹងគឺលោកត្រាស់ចិត្តហ្នឹងប្រកបដោយឧបេខាវេទនានេះគឺមានតែ8ទេចម្រើនពរណាមានតែ8ទេប្រភេទឈាន740ដួងហ្នឹងគឺប្រកបដោយឧបេខាវេទនា8អញ្ចឹងគឺនៅសល់ប្រមាណតាំងពីបឋមឈានរហូតដល់ចរុឈានហ្នឹងគឺសល់តាំងបឋមក៏ដោយក៏មាន4សកតិគិមអនាសល់តាំងបរិផលក៏មានសល់ម្ដង4អនាគិមសកតិគិមមេក៏មានសល់ម្ដង4សកតិគិមផលក៏មានសល់ម្ដង4ខាងដើមហើយអនាគិមមេក៏មានសល់ម្ដង4អនាគិមផលក៏មានសល់ម្ដង4អរហត្តមេក៏មានសល់ម្ដង4អរហត្តផលក៏មានសល់ម្ដង4អញ្ចឹងគឺ40ដល់8ចេញនៅសល់32ដួងចម្រាញ់ពោះណាអបណ្ណាដែលជាលោកុត្រាឈិតហ្នឹងគឺប្រកបដោយសមណោះហ្នឹងគឺ32ដួងប្រកបដោយឧបេខាហ្នឹងគឺមាន8ដួងចម្រាញ់ពោះអញ្ចឹងគឺសរុបមកគឺលោកុត្រាឈិតមានសមណោះហ្នឹងគឺ38ដួងឧបេខាហ្នឹងគឺ8ដួងហើយលោកយៈឈិតមានសោមនោហ្នឹងគឺ12ដួងមានឧបេខាហ្នឹងគឺ15ដួងអញ្ចឹងគឺសរុបចូលគ្នាទៅទាំងលោកយៈនិងលោកុត្រាហ្នឹងគឺសោមនោលោកុត្រាសោមនោ32ហើយបូកជាមួយនឹងលោកយៈដែលជាសោមនោ12ទៀតហ្នឹងគឺចម្រើនពរ32ជាមួយនឹង12ត្រូវជាណា44ហ្នឹងមែនទេញោមណា44ដួងចម្រើនពរណាហើយលោកត្រាស់ចិត្តមានឧបេខា8ហើយលោកយៈចិត្តអបណ្ណានោះគឺមានឧបេខា13ណា13ជាមួយនឹង8ត្រូវជាណា20បាន21ទៀតណាត្រូវជា21ចម្រើនពរហ្នឹងគឺលោកប្រកបដោយឧបេខានិងសោមនស្សហ្នឹងហើយគិតអញ្ចឹងទៅហើយប្រភេទដែលសោមនស្សហ្នឹងមុននឹងសោមនស្សឈានអបណ្ណាហ្នឹងគឺទាំងលោកយៈក៏ដោយទាំងលោកុត្រៈក៏ដោយមុននឹងអបណ្ណាឈានហ្នឹងគឺកើតឡើងគឺមានកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូអញ្ចឹងដែរចម្រើនពរឬថាវោទានអ្នកមានមហាកុសលមហាកុសលឬថាមហាកិរិយាធ្វើកិច្ចហ្នឹងមហាកុសលចម្រើនពរមហាកុសលឬថាមហាកិរិយាធ្វើកិច្ចហ្នឹងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូបើណាក់ថោកក្នុងឈានដែលជាលោកយៈគឺមហាកុសលដែលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូហ្នឹងគឺមានកសិនបញ្ញត្តិជាអារម្មណ៍ទៅធ្វើកិច្ចបរិកម្មអញ្ចឹងចម្រើនព្រោះប៉ុន្តែប្រសិនបើឈានបើបញ្ចមឈានកើតឡើងណាបញ្ចមឈានកើតឡើងឬថាឈានណាប្រកបដោយឧបេខាវេទនាដូចជាបញ្ចមឈានកុសលវិបាកកិរិយាឯក៏ដោយហើយនឹងអរូបឈាន12ដួងនោះក៏ដោយគឺឈាននឹងប្រកបដោយឧបេខាអញ្ចឹងគឺមុននឹងឈាននឹងគឺកើតឡើងមហាកុសលដែលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមនោះគឺសំដៅយកមហាកុសលណាដែលប្រកបដោយឧបេខាវេទនាតែប៉ុណ្្ន
ប៉ុណ្ណោះធ្វើកិច្ចបរិកម្មទៅចម្រើនពរចំពោះកសិណនឹងរឿយរឿយទៅហើយបរិកម្មឧបចារៈអនុលោមគោត្រភូទៅទៅបញ្ចមឈាននេះគឺការឡើងបានមិនអាចដើម្បីប្រើនៅមហាកុសលប្រកបដោយសោមនស្សធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូទេមិនអាចដើម្បីយកកុសលដែលប្រកបដោយសោមនស្សមកធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូដើម្បីឲ្យបញ្ចមឈានកើតឡើងឬថាដើម្បីឲ្យអរូបឈានប្រកបដោយពេលខាននឹងគឺកើតឡើងមិនបានទេវាខុសវេទនាគ្នាចម្រើនពរសំបីតាមានជាតិខុសគ្នាក៏ដោយមានភូមិខុសគ្នាក៏ដោយគឺមួយកាមោចរៈភូមិចិត្តមួយរូបោចរៈភូមិចិត្តឬថាអរូបោចរៈភូមិចិត្តនឹងផ្សេងគ្នាយ៉ាងនឹងក៏ដោយណាក៏ប៉ុន្តែត្រូវតែវេទនាឲ្យត្រង់គ្នាបើបុគ្គលនេះគឺចង់ចូលបញ្ចមឈានឬថាអបរំដើម្បីឲ្យបញ្ចមឈានកើតឡើងត្រូវតែយកនៅមហាកុសលឬថាមហាកិរិយាដែលប្រកបដោយពេខាមកធ្វើកិច្ចបរិកម្មដើម្បីឲ្យចិត្តនេះគឺនឹងដែរมันមានការត្រេកត្រអាលរីករាយនៅក្នុងនិមិត្តឬថាបញ្ញភាពកិនិមិត្តជាដើមនឹងគឺកើតឡើងព្រោះនៅក្នុងកណ្ដាលដែលធ្វើបរិកម្មឧបចារៈអនុលោមគោត្រភូនឹងមាននិមិត្តណាចម្រើនពរមានឱកាសហាននិមិត្តមានបញ្ញភាពកិនិមិត្តចម្រើនពរអញ្ចឹងគឺប្រសិនបើចិត្តនឹងប្រកបដោយសោមនស្សគឺចិត្តនឹងគឺត្រេកត្រអាលនៅក្នុងនិមិត្តរបស់អារម្មណ៍នឹងឯងនិមិត្តនឹងគឺថ្លាទៅធ្វើឲ្យចិត្តប្រកបដោយសោមនស្សចម្រើនពរមហាកុសលឬថាមហាកិរិយាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមទៅសភាពនៃចិត្តនឹងគឺតែងតែប្រកបដោយសោមនស្សព្រោះចិត្តនឹងគឺប្រកបដោយសោមនស្សនៅចិត្តនឹងប្រកបដោយសោមនស្សគឺមិនអាចដើម្បីធ្វើឈានចិត្តឲ្យប្រកបដោយឧបេខាការឡើងតាមក្រោយបានទេព្រោះចិត្តនឹងកំពុងសោមនស្សចម្រើនពរកំពុងសោមនស្សនឹងវាជាប់ជាឧបនិស្សយបច្ច័យអនន្តរបច្ច័យដែរអានឹងគឺជាអនន្តរបច្ច័យដែរចម្រើនពុទ្ធណាដូចជាសោមនស្សដូចជាតោមនស្សចម្រើនពុទ្ធតោមនស្សហើយសោមនស្សមិនអាចកើតបន្តអំពីតោមនស្សបានទេអនន្តរបច្ច័យនឹងគឺមិនអាចដើម្បីបានទេដូចជានៅក្នុងកាមឈិតបុគ្គលនឹងគឺបរិសន្ធិដោយសោមនស្សពុទ្ធបើជាវណ្ណនឹងគឺជាតោសាធ្លាក់ចូលកាន់សោមនស្សអត់បានទេវេទនាវាចំតោះគ្នាណាវាមានជាតិផ្សេងគ្នាគឺមួយកុសលជាតិមួយវិបាកជាតិនឹងក៏ដោយក៏ប៉ុន្តែត្រូវតែមានសោប្រភេទនៃវេទនានឹងក៏ឲ្យសមស្របគ្នាបានដែរដោយកម្លាំងអនន្តរបច្ច័យយ៉ាងណាគឺនៅក្នុងអបនាចិត្តនឹងក៏ដូចគ្នានៅក្នុងកណ្ដាលដែលឈានប្រភេទណាដែលប្រកបដោយឧបេខាកើតឡើងត្រូវតែការមកវិចារចិត្តដែលកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមនឹងក៏ត្រូវតែប្រភេទនៃការមកចិត្តនឹងប្រកបដោយឧបេខាវេទនាដែរដើម្បីជាអនន្តរបច្ច័យដែលឈានដល់ចិត្តដែលកើតឡើងក្រោយនឹងប្រភេទឧបេខាវេទនាកើតឡើងតាមត្រូវតែមានឧបនិស្សយបច្ច័យឬថាអនន្តរបច្ច័យធ្វើកិច្ចបរិកម្មឧបចារៈអនុលោមនេះគឺដោយសភាពនៃចិត្តប្រងើយនៅក្នុងអារម្មណ៍នឹងអត់មានការបៃតិអត់មានការបាមោជៈចំពោះបន្តិភាកនិមិត្តរបស់ឈានចិត្តនឹងទេឈានចិត្តកាលឡើងគឺត្រូវតែមានបន្តិភាកនិមិត្តហើយនៅក្នុងកណ្ដាលដែលធ្វើបរិកម្មឧបចារៈអនុលោមនឹងគឺមហាកុសលឬថាមហាកិរិយាធនកម្មនឹងគឺមានបដិភាកនិមិត្តរបស់ឈានចិត្តទាំងឯងជាអារម្មណ៍ដែរហើយបើចិត្តនឹងក៏កំពុងតែជ្រាបជ្រួយប្រកបដោយបីទេប្រកបដោយសោមនោតាមោជៈអញ្ចឹងគឺកម្លាំងវាផ្សេងគ្នាឧបនិស្សយបច្ច័យឬថាអនន្តរបច្ច័យកម្លាំងនោះវាផ្សេងគ្នាអញ្ចឹងគឺមិនអាចដើម្បីញ៉ាំងឈានចិត្តប្រកបដោយពេខាកើតឡើងបានទេណាអញ្ចឹងគឺត្រូវតែចិត្តធ្វើកិច្ចបរិកម្មឧបចារៈអនុលោមប្រកបដោយឧបេខាដែរណាទៅបញ្ចមឈាននឹងគឺកើតឡើងឬតែទៅបរូបឈាននឹងគឺកើតឡើង
ចម្រើនពរនឹងគឺអញ្ចឹងចម្រើនពរលោកក៏ត្រាស់ចិត្តឯនឹងក៏ប្រហាក់ប្រហែលគ្នាអញ្ចឹងដែរហើយបើថាឈានទៅចិត្តប្រកបដោយសោមនស្សនឹងកើតឡើងឬថាអបណ្ណាចិត្តដែលប្រកបដោយសោមនស្សនឹងកើតឡើងមុននឹងឈានទៅចិត្តប្រកបដោយសោមនស្សនឹងគឺមានមហាកុសលឬថាមហាកិរិយាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូអញ្ចឹងដែរចម្រើនពរឬថាវោទានអ្នកទៅក៏ត្រូវតែប្រើនៅចិត្តប្រកបដោយសោមនស្សចម្រើនពរប្រកបនៅចិត្តណាប្រើនៅចិត្តប្រើនៅកាមោចរៈចិត្តហ្នឹងគឺប្រកបដោយសោមនស្សធ្វើកិច្ចបរិកម្មឧបចារៈអនុលោមពិចារណានៅសង្ខារធัวបើលោកក៏ត្រាស់ចិត្តទៅហើយបើថាលោកក៏យកចិត្តពិចារណានៅធ្វើកិច្ចបរិកម្មឧបចារៈអនុលោមសម្លឹងនៅកសិណនិមិត្តបញ្ញត្តិជាអារម្មណ៍ហ្នឹងសម្លឹងនៅបតិភិយកិនិមិត្តហ្នឹងប្រកបដោយចិត្តមានបៃតិសោមនស្សពេញចិត្តចំពោះអារម្មណ៍ដែលជាបតិភិយហ្នឹងគឺកើតឡើងឬថាមានបៃតិតាមមកជាចំពោះបញ្ញាដែលឃើញសង្ខារធัวការរលត់បើអប់រំចម្រើនវិបស្សនាដើម្បីឲ្យអបណាឈានឈានសមាបត្តិឲ្យជាដើមកើតឡើងឬថាផលសមាបត្តិមួយណាកើតឡើងជាដើមចម្រើនពុកណាអញ្ចឹងគឺត្រូវតែមានចិត្តនឹងគឺមានបៃតិតាមមកជាចំពោះបដិភិយកិនិមិត្តអារម្មណ៍នឹងតើបឈានចិត្តឬថាអបណាចិត្តកើតឡើងខាងក្រោយនឹងប្រកបដោយសោមនស្សមានបៃតិឬថាមានណាសោមនស្សអីកើតឡើងតាមនឹងទៅចម្រើនពុកណានឹងគឺមុននឹងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូឬថាវោទានអ្នកនឹងគឺចូលក្នុងអបណ្ណាចិត្តនឹងគឺត្រូវតែប្រើនៅចិត្តទីប្រភេទនឹងដែរណាព្រោះអបណ្ណាចិត្តនឹងវាមានទាំងសោមនស្សវេទនាហើយមានទាំងឧបេខាវេទនាអញ្ចឹងគឺប្រើកាមចិត្តដែលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមនឹងគឺត្រូវតែឲ្យសមស្របជាមួយនឹងវេទនាដែលឈានចិត្តឬថាអបណាចិត្តដែលកើតឡើងហ្នឹងត្រូវតែប្រើកាមចិត្តហ្នឹងគឺឲ្យមានវេទនាដូចគ្នាសំបីតែភូមិផ្សេងគ្នាក៏ត្រូវតែមានវេទនាហ្នឹងគឺដូចគ្នាដែរឧបេខាតែឧបេខាឈានហ្នឹងគឺកើតឡើងបានឧបេខាអបណាចិត្តហ្នឹងគឺកើតឡើងបានសោមនស្សធ្វើកិច្ចបរិកម្មឧបចារៈអនុលោមទៅគឺទៅមានអបណាវិថីចិត្តដែលប្រកបដោយណាសោមនស្សកើតឡើងតាមក្រោយបានចម្រើនពុះអញ្ចឹងគឺលោកចង់សម្ដែងអញ្ចឹងទេចម្រើនពុះណាហើយតាំងតើនេះគឺណាអាត្មាអធិប្បាយមកហ្នឹងគឺសរុបទាំងអស់ហ្នឹងហើយគ្រប់ទាំងសក្តិអានទាំងអស់ប្រមាណពីដើមមកហ្នឹងគឺអានទាំងអស់អញ្ចឹងហើយចម្រើនពុះសរុបសក្តិហ្នឹងទាំងអស់ហើយតើតើគឺអាត្មាអានខ្លះខ្លះឲ្យញាតិញោមបានមើលទៅគឺអបណ្ណាវិថី2គឺលោកយៈអបណ្ណាឬថាលោកឬអបាលោកយៈអបណ្ណាវិថីឬថាលោកឬហៅថាលោកយៈអបណ្ណាជីវៈវរៈ1ឬថាលោកុត្រៈអបណ្ណាវិថីឬហៅថាលោកុត្រៈអបណ្ណាជីវៈវរៈទាំងពីរវិថីនេះការដែលចែកដោយវេទនារមែងបានសោមនស្សវេទនានិងឧបេខាវេទនាដោយសង្ខហកថាទី5ពោលថាណាចំពីណាលោកយៈក៏ដោយលោកុត្រៈក៏ដោយគឺចែកបានវេទនាណាបានពីរប្រភេទហ្នឹងឯងធវតិង្សសុខបញ្ញមហៈទ្វាទិសោពេខកាបរង្គសុខិតៈកិរិយាតោអដ្ឋៈឆៈសម្ផន្តិឧបេខកាប្រែថាក្រោយអំពីមហាកុសលសោមនោញាណសម្បយុត2ដួងក
កើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូរលត់ទៅហើយសោមនោអបនាជីវៈ32ដួង32ដួងស្អីខ្លះញោមរាប់បានទេណា32ហ្នឹងគឺស្អីណាអបនាសោមនោ32ហ្នឹង32កើតឡើងក្រោយអំពីមហាកុសលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូទៅអបនា32ដួងហ្នឹងគឺកើតឡើងលោកតយៈអាមានបឋមមជ្ឈានទុតិយឈានចតុតិយឈានលោកតយៈអបណាម4ហ្នឹងក៏មិនចាស់ណាมันបានតែចម្រើនព្រោះថាអញ្ចឹងទៅដល់ណាដឹងគេសួរថាអបណាជីវៈ32ដួងណាចម្រើនព្រោះណា32ដួងនេះគឺយកខាងសោមនោទៅញាតញោមរាប់ខាងសោមនោទៅណាបើលោកត្រាស់ចិត្តណាលោកត្រាស់ចិត្តគឺ32ដួងនេះគឺមកចម្រើនព្រោះណាលោកត្រាស់ចិត្តនេះគឺ3សោមនោ16និងអុបេខាសោមនោ12ណាមានឧបេខាសោមនោឯណានោះវិញចម្រើនព្រោះតែសោមនោសោមនោឧបេខាគឺឧបេខាមានចិត្តណាដែលប្រកបដោយឧបេខាសោមនោឧបេខា12ក្នុងទីនេះគេយកតែសោមនោហ្នឹងគឺ32នេះញោមឃើញទេឃើញ5គេប្រាប់ថាសោមនោទេណាហើយមិនទេទងជាមួយឧបេខាទេនិយាយចិត្តណាដែលប្រកបដោយសោមនោបានហើយឧបេខាយកមកបលែបលប់ប្រសំជាមួយនឹងឧបេខាអបណអសមនោអបណាអត់បានទេគឺអបណានោះមានពីរប្រភេទចម្រើនព្រោះតែសោមនោដោយឡែកឧបេខាដោយឡែកហើយគេចូលថាសោមនោ32ហ្នឹងគឺស្អីអញ្ចឹងគឺយើងសម្លឹងមើលថាសោមនោទេកុំនឹងយកនៅឧបេខាហ្នឹងគឺមកនិយាយថាអីព្រោះវាចិត្តហ្នឹងវាមិនមែនជាសោមនោទេចម្រើនព្រោះណាសោមនោះនេះគឺជាលោកយៈនឹងគឺមានប្រមាណលោកយៈសោមនោះមានប្រមាណញោមលោកយៈសោមនោះមាន10ណាលោកយៈសោមនោះមានតែ12ដែរចម្រើនព្រោះអត់មាន12គឺអរូបឈាន12នឹងគឺជាឧបេខាហើយបញ្ចមិច្ចរូបវិចារឈាន15នឹងគឺឧបេខាវាមាន3គឺបញ្ញមជ្ឈានកុសលវិបាកមួយកិរិយាមួយគឺអស់15មហាកតាដែលជាលោកយៈមាន27ឧបេខា15ទៅនៅសល់ប្រមាណដែលជាសោមនោនៅសល់តែ10 12ទេចម្រើនព្រោះណាហ្នឹងគឺនៅសល់តែ12ទេហើយ12ហ្នឹងគឺកុសលមានប៉ុន្មាន12ហ្នឹងគឺកុសលដែលជាសោមនោហ្នឹងគឺមានប្រមាណមាន4ហ្នឹងចាស់មាន4ណាកុសលដែលជាសោមនោហ្នឹងគឺមាន4ទេមែនទេណាមានតែ4ដួងគឺរូបវិចារបញ្ចមឈានបឋមឈានដែលជាកុសល1បឋមឈានទុតិយឈានដែលជាកុសល1តតិយឈានដែលជាកុសលរូបវិចារ1ហើយចតុរឈានដែលជាកុសលរូបវិចារ1មានតែ4ទេចម្រើនព្រោះនឹងមានតែ4ដួង
យល់ទេមានតែ4ដួងនេះចម្រាញ់ប្រអញ្ចឹងគឺកុសលនេះគឺមានតែ4ដួងទេហើយក្នុងកណៈនេះក្រោយអំពីមហាកុសលសោមនោញាណសម្បយុត្ត2ដួងណាការឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោតភូនេះអរលត់ទៅនេះអញ្ចឹងគឺសម្រាប់យកតែបុគ្គលហ្នឹងគឺជាសេខាបុគ្គលឬថាពុទ្ធជនចម្រើនពោះជាសេខាបុគ្គលឬថាពុទ្ធជនហ្នឹងគឺត្រូវប្រើនៅមហាកុសលញាណសម្បយុត្តបើថាអសេខាបុគ្គលគឺប្រើមហាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមហ្នឹងគឺប្រើកិរិយាចិត្តហើយណាអញ្ចឹងគឺចំពោះតែសេខាបុគ្គលឬថាពុទ្ធជនទេអញ្ចឹងគឺលោកយោមានមានលោកយោមាន4ចម្រើនពរហើយលោកត្រាស់មានមានណាលោកយោគឺមានប្រមាណណាមាន40អាចម្រើនពរ40ឥឡូវគិតថាកុសល40ណាកុសលនេះគឺ40ទៅហើយ40ដល់ប្រមាណចេញ40 40នេះគឺកុសលមានតែ20ទេមែនទេណាពីណា14អានឹងគឺ4ដួងនៅសល់16 20ម៉ែននៅសល់20 22ហាថែមលោកក៏ត្រាស់22ទៀតទៅនៅគ្រប់32ដែរអូថែមលោកក៏ត្រាស់28អាចម្រើនបងលោកយាមមានមានមាញ់លោកយាមមាន4ហើយថែមមាញ់ឲ្យគ្រប់38ហ្នឹងគឺគិតមិនបានទេយំគិត20 28ចម្រើនពរ4បូកជាមួយនឹង28ត្រូវយាមមាញ់28 32 32ចាស់គ្រូចម្រើនពរណាយំអត់តែរៀនកណិតមកទេចម្រើនពរណា4ដួងថែមអីថែមប្រមាណទៀតឲ្យគ្រប់32ថែម28ណាចម្រើនព្រោះ4ដួងណាលោកយៈហ្នឹងវាសោម្ដង4ដួងហើយអញ្ចឹងថែមចិត្តអីឲ្យគ្រប់32ហ្នឹងគឺថែមប្រមាណដួងទៀតត្រូវតែថែម25 8កាលតាចម្រើនព្រោះណាហ្នឹងគឺអបនាជីវៈហ្នឹងគឺ32ដួងហ្នឹងរមែងកើតបន្តក្រោយអំពីមហាកុសលណារមែងកើតក្រោយអំពីរមែងកើតក្រោយអំពីមហាកុសលប្រកបដោយឧបេខាសម្បយុត្ត2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោតភូរលត់ទៅហើយឧបេខាអបនាជីវៈ12ដួងកើតឡើងចម្រើនពរណា12ដួងនេះគឺកើតឡើងរមែងកើតបន្តបើឧបេខាណាបើឧបេខាវេទនានឹងគឺប្រកបដោយឧបេខាវេទនាណាមហាកុសលប្រកបដោយឧបេខាវេទនាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោតភូកើតរលត់ទៅគឺឧបេខាអបនា12ដួងកើតបន្តអំពីនឹងចម្រើនព្រោះបើថាសោមនោធ្វើកិច្ចបរិកម្មឧបចារៈអនុលោមអបនាជីវនិយចិត្ត32ដួងកើតបន្តបើថាមហាកុសលប្រកបដោយឧបេខាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូអបនាជីវនិយ12ដួងកើតបន្តអត់មានច្រឡំច្រឡូកចូលគ្នាបានទេចម្រើនព្រោះរមែងកើតបន្តក្រោយអំពីមហាកិរិយាវិញអ្នកសម្រាប់ព្រះអរហន្តវិញសក្រោយអំពីមហាកិរិយាប្រកបដោយសោមនស្សញាណសម្បយុត្ត2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូរលត់ទៅវិញសោមនស្សអបនាកិរិយា8ដួងណាសោមនស្សកិរិយា8ដួងហ្នឹងគឺយកនៅខាងកិរិយាទៅចម្រើនពុគឺខាង
ណាអបណាសោមនោអបណាកិរិយាហ្នឹងគឺ8ដួងចម្រើនពោ8ដួងគឺចម្រើនពោ8ដួងគឺស្អីចម្រើនពោ8ដួងគឺនៅក្នុងអបណាកិរិយាចិត្ត8ដួងហ្នឹងគឺនៅក្នុងរូបាវចរៈកិរិយាសោមនោហ្នឹងគឺ4ដួងមែនទេមែន4ដួងទេមែនណា4ដួងអញ្ចឹងគឺ4ដួងនៅស្អី4ដួងទៀតនៅសារលោកត្រាស់4ដួងទៀតទៅណាលោកត្រាស់កុសលម្បាណាលោកត្រាស់ខាងរូបាវចរៈកុសលណារូបាវចរៈកុសល4នេះអានេះ8ខ្ញុំ8ឃើញទេណាកិរិយារូបាវចរៈកិរិយាណារូបាវចរៈកិរិយា8ដួងសោមនោអបណាកិរិយា8ដួងរមែងកើតឡើងចម្រើនពរអានេះគឺតទៅគឺផ្លាស់នៅត្រង់កន្លែងហ្នឹងកន្លែងហ្នឹងដូចជាមានការផ្លាំងផ្លន់តិចគឺកិរិយា8ដួងហ្នឹងហើយតទៅគឺចាំលោកមើលអធិប្បាយខាងក្រោមចម្រើនពរតទៅរមែងកើតឡើងក្រោយអំពីមហាកិរិយាឧបេខាញាណសម្បយុត2ដួងកើតឡើងធ្វើកិច្ចបរិកម្មឧបចារណានិលោមគោត្រភូរលត់ទៅហើយឧបេខាអបណាជីវ័ន6ដួងរមែងកើតឡើងណាឧបេក្ខាបណ្ណាជីវ័ន6ដួងរមែងកើតឡើងហើយតទៅគឺអធិប្បាយចម្រើនព្រោះអធិប្បាយគេថាសង្កហៈនឹងកាលមហាកុសលញាណសម្បយុតសោមនោណាមហាកុសលញាណសម្បយុតសោមនោ2ដួងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូណាឬថាវោទានអ្នកណាបើថាមេកវិថីវោទានអ្នកហើយបើនៅក្នុងលោកត្រាស់វិថីវោទានអ្នកទៅហើយបើថានៅក្នុងលោកយាចិត្តគឺបរិកម្មឧបចារៈអនុលោមគោត្រភូតាមលំដាប់ប្រលត់ទៅហើយសោមនោអបណ្ណាជីវ័នចិត្ត32ដួងរមែងកើតបន្តគឺរូបាវចរៈលោកយៈកុសល4ដួងហើយចម្រើនពោះលោកយៈគោលកុសលនឹងគឺ4ដួងបឋមឈានទុតិយឈានតតិយឈាននិងចតុរឈានរួមលោកយៈ4ដួងហើយសោតបត្តមៈ4ដួងណាសោតបត្តមៈ4ដួងគឺបឋមឈានទុតិយឈានតតិយឈានចតុរឈានរួម4ដួងណាអញ្ចឹងមិនដែរ8ដួងហើយណាហើយអាណាសកតិគេមិមគ្គចិត្ត4ដួងដែរគឺបឋមឈានទុតិយឈានតតិយឈានចតុរឈានរួម4ដួងណាព្រោះកុសលហ្នឹងណាចម្រើនព្រោះអានឹងគឺខាងកុសលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមជាងគឺត្រូវតែបុគ្គលហ្នឹងគឺត្រូវតែមិនមែនជាព្រះអរហន្តទេយកត្រឹមតែសេខាបុគ្គលទេគឺសោតាសកតិនិងអនាគីទេចម្រើនព្រោះហើយតទៅគឺអនាគីវិមគ្គចិត្ត4ដួងណាមានបឋមឈានទុតិយឈានតតិយឈានចតុតិឈានទាំងប្រកបដោយសោមនស្សហ្នឹងណាហើយតទៅណាអរហត្តមគ្គគឺ4ដួងគឺបឋមឈានទុតិយឈានតតិយឈានចតុតិយឈាន4ដួងរួមមគ្គចិត្តប្រមាណ16ដួងណាមគ្គចិត្ត16ដួងហើយលោកយៈចិត្តប្រមាណដួងមាញ់ចិត្ត12លោកយៈចិត្ត12មិនកើតញោមអូមែនច្រឡំតាមពីតាមពីមែន32ឯណានោះវិញគេរាប់ខាងលើមកមាញ់ញោមអូទៅខាងលើមកញោមអត់គិតណារូបាវចរៈកុសលលោកយៈចិត្តប្រមាណនេះប្រមាណនេះ4ដួងចម្រើនពរ
32ឯណាឯនោះវិញកំពុងរាប់រួមគ្នាទាំងអស់ហ្នឹងគឺមិនតាន់គ្រប់32ផងចម្រើនព្រោះលោកយៈកុសលចិត្តហ្នឹងគឺ4ដួងទេព្រោះខាងកុសលរូបវិចារឈានវាមានកុសល5វិបាក5កិរិយា5ណាហើយ32ឯណារួមទាំងអស់ហ្នឹងគឺគ្នាបានត្រឹមតែ15ហ្នឹងចម្រើនព្រោះរួមទាំងអស់ហ្នឹងគឺបានត្រឹមតែ15ដែរ15ហ្នឹងគឺយោដសមណោះដែលជាកុសលណាខាងកុសលវាមាន5ដួងណាហើយយោសោមនោស4ដួងទៅចម្រើនពោះយោសោមនោស4ដួងទៅនឹងគឺលោកយៈចម្រើនពោះលោកយៈសោមនោសនឹងគឺ4ដួងហើយលោកុត្រាមាន16ដួងទៀតមែនណាណាចម្រើនពោះ2ទៀតឃើញហើយណា20ដួងហ្នឹងចម្រើនពោះលោកយៈឆាត់វាមាន4ដួងរួមមគ្គចិត្ត14ដួងទៀត32ឯណានោះវិញញោមហ៎នេះគឺ20ដួងទេចម្រើនពរ2ដួងទៅណាបឋមសោតាបត្តមៈយកបឋមឈានទុតិយឈានចតុតិយឈាន4ដួងសកតិគិមៈយកបឋមឈានទុតិយឈានចតុតន្តិយឈានចតុតិយឈាន4ដួង8ហ៎អាណាគិមៈយកបឋមឈានទុតិយឈានតន្តិយឈានចរតិឈាន4ដួងទៀតគឺ12អរហតមៈយោបឋមឈានទុតិយឈានតន្តិយឈានចរតិឈាន4ដួងទៀត16ណា16លោកយៈចិត្ត4ដួងខាងលើប្រមាញ់នោះរូបាវចរៈកុសលចិត្ត4ដួងនោះគឺ20ដួងចម្រើនពោះនឹងគឺរួមទាំងលោកយៈនិងលោកុត្រៈចិត្តនឹងខាងកុសលនឹងគឺ20ដួងហ្នឹងណាតោះតើគឺផលចិត្តខាងក្រោម3ដួងណា3 4 3ដងហ្មង12ណា4 3ដងយកបឋមឈានដូចគ្នាទៅសោតាំងបតិផលឈានចិត្តវិញមាញ់គឺយកមគ្គហើយឥឡូវយកខាងផលវិញសោតាំងបតិផលឈានចិត្តគឺ4ដួងបឋមឈានទុតិយឈានតតិយឈានចរុតិឈានប្រកបដោយសោមនោទាំងអស់នោះសកតិគេមានផលចិត្តឈានចិត្តគឺប្រកបមាន4ដួងដែរគឺបឋមឈានទុតិយឈានតតិយឈានចតុតិឈាន4ដួងទៀតគឺ8ដួងអនាគិមិផលក៏ដូចគ្នាព្រោះបុគ្គលហ្នឹងគឺនៅជាសេខាអនាគិមិផលហ្នឹងទៅប្រើមហាកុសលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូឬថាវោទានៈហ្នឹងណាចម្រើនពរបើថាព្រះអរហន្តគឺអត់ប្រើនៅមហាកុសលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូវោទានៈទេហើយក្នុងទីនេះគឺសម្ដៅសេខាបុគ្គលទៅលោកប្រើខាងចិត្តខាងដើមបាញ់វិញហ្នឹងលោកប្រាប់ថាបើមហាកុសលប្រកបដោយញាណសម្បយុត្តប្រកបដោយសោមនស2ដួងវាត្រូវតែចិត្តនឹងវាកើតឡើងអញ្ចឹងចម្រើនពរណាអនាគិមិផល4ដួងទៀតមានប្រមាណណាបឋមឈានទុតិយឈានតតិយឈានចរុតិឈាន4ដួងទៀតគឺ10 12ដួង12ដួងបូកនឹង20ហ្មង32ណា32ឃើញចម្រើនពរណាតើបគ្រប់32ដែររួមឈានដែលជាលោកយៈកុសល4គឺរូបាវចរៈឈានបឋមឈាន1ទុតិយឈាន1តតិយឈាន1ហើយចតុរិឈាន1 4ហ្នឹងខាងរូបាវិចារៈទេព្រោះនៅក្នុងខាងអរូបាវិចារៈគឺឧបេខាទេប៉ុន្តែឈាននេះគឺជាសោមនស្សសោមនស្សហ្នឹងគឺយកខាងឯកុសលនេះកុសលដែលជាលោកយៈសោមនស្សមានតែ4ទេចម្រើនពោះគឺមានបឋមឈានទុតិយឈានតតិយឈានចតុរិឈាន4ហើយរួមមគ្គចិត្ត16ដួង
ណាសោតាបតិមគ្គមាន4សោតាបតិសកតិគមិមគ្គក៏មាន4អនាគាមិមគ្គក៏មាន4អរហត្តមគ្គក៏មាន4 4 4 4ដង15ណា4 4ដង16ចម្រើនពុទ្ធហើយផលចិត្តនេះគឺមាន12ដួងចម្រើនពុទ្ធយកសោតាបតិផលសកតិគមផលនិងអនាគាមផលអរហត្តផលអត់យល់ទេអរហត្តផលកាត់ក្រោយមហាកិរិយាធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមអានេះគឺមហាកុសលធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមទេមហាកុសលទេចម្រើនពុទ្ធអញ្ចឹងគឺអរហត្តផលអត់យកទេផលចិត្តនោះផលចិត្តដែលកើតឡើងគឺអរហត្តផលចិត្តកើតឡើងកាត់ក្រោយអំពីមហាកិរិយាធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកោត្រភូព្រោះព្រះរហន្តហើយមុននឹងចូលអរហត្តផលនេះគឺកើតឡើងគឺត្រូវតែមានមហាកិរិយាធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមកោត្រភូបណ្ដេះបើថាមគ្គបុគ្គលមគ្គវិថីត្រូវតែមហាកុសលចម្រើនពរណាអញ្ចឹងគឺក្នុងទីនេះគឺមហាកុសលញាណសម្បយុត្តប្រកបដោយសមណោ2ដួងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមតាអញ្ចឹងដល់ឈានអបនាការឡើងទាំងលោកយទាំងលោកុត្រៈការឡើងតាមក្រោយអំពីមហាកុសលប្រកបដោយសមណោ4ដួងធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមហ្នឹងគឺឈាននឹងគឺត្រូវតែប្រកបដោយសោមនស្សទាំងលោកយៈក៏ដោយទាំងលោកុត្រៈក៏ដោយចម្រើនពោប្រកបដោយសោមនស្សហ្នឹងណាត្រូវតែកើតក្រោយអំពីមហាកុសលញាណសម្បយុត្ត2ដួងដែលធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមហ្នឹងណាចម្រើនពោផលចិត្តណាមគ្គចិត្ត16ផលចិត្ត12ត្រូវជា28 28លោកយៈរូបវិចារៈឈានជិត4ដួងទៀតត្រូវជា32ដួងនឹងក៏កើតក្រោយអំពីមហាកុសលញាណសម្បយុត្តប្រកបដោយសោមនស្ស2ដួងដែលធ្វើកិច្ចបរិកម្មឧបចារៈអនុឡោមយល់ហើយញាតិញោមយល់ហើយព្រះអង្គគ្រូរឿងឈាននឹងរាប់ទាំងលោកយៈនិងលោកតៈមានឈានដឹកឈានចឹងដែរព្រះអត់ឃើញមានបច្ចមឈានចឹងផងគ្រូសោមនោបច្ចមឈានឧបេខាអានេះគឺរាប់សោមនោបច្ចមឈានឧបេខាតាអានេះគឺរាប់សោមនោញោមញោមដឹងអត្ថន័យបំណងគេចង់ពោលស្អីទេគេពោលសោមនោចាយល់ទេញោមញោមយល់ទេចឹងសោមនោះហ្នឹងមានគេយកសោមនោះឈានបញ្ញមឈានវាឈានដែរវាមានឈានដែរប៉ុន្តែជាឧបេខាគេអត់យកទេចំណាណាចម្រើនពររួមឈានដែលជាលោកយៈ4មហាមគ្គចិត្ត16ផលចិត្តខាងក្រោម32នេះត្រូវជាអបនាដែលប្រកបដោយសោមនោះឃើញសោមនោះគេប្រាប់ឲ្យសោមនោះនេះវាឈានវាមានបញ្ញមឈានប៉ុន្តែបញ្ញមឈានប្រកបដោយឧបេខាប៉ុន្តែគេពោលក្នុងទីនេះគឺសោមនោះគេមនុស្សមានស្រីមានប្រុសហើយគេប្រាប់ថាយកតែមនុស្សប្រុសហើយយកស្រីថាអីទៀតចម្រាញ់ប្រុសណាគេប្រាប់មុនហើយថាគេប្រាប់ថាយកតែខាងស្រីទេមនុស្សមានស្រីមានប្រុសអញ្ចឹងឈានវាមានបឋមឈានរហូតដល់បញ្ចមឈានអញ្ចឹងបញ្ចមឈានវាប្រកបដោយឧបេខាប៉ុន្តែក្នុងទីនេះគេសម្ដៅយកចិត្តដែលប្រកបដោយសោមនោចាណាចាញ់និយាយពីអង្គធោអង្គធោដល់ពេលដល់បញ្ចមឈានគឺឧបេខាអញ្ចឹងព្រះអង្គគ្រូណាប្រកបដោយឧបេខាវេទនាចម្រាញ់ប្រុសឧបេខាវេទនាពេលចឹងតែអឺមើលត្រឹម
ចតុតិយានអញ្ចឹងអត់មានឧបេក្ខាណាចម្រើនពរទី2គឺមហាកាលមហាកុសលប្រកបដោយឧបេក្ខាញាណសម្បយុត្តជីវ័នវិញណាធ្វើកិច្ចហ្នឹងណាធ្វើកិច្ចណាពីរដួងធ្វើកិច្ចពិចារណានៅរូបនាមដោយត្រៃលក្ខហើយឧបេក្ខាអបណ្ណាជីវ័ន12ដួងរំលែងកើតឡើងណារំលែងកើតបន្តគឺរូបាវចរៈកុសលដែលចិត្តបញ្ចមឈានណាមួយព្រោះចិត្តនេះគឺធ្វើកិច្ចឧបេក្ខាចម្រើនពុទ្ធនេះឧបេក្ខាអីហ៎មហាកុសលកណ្ដាលដែលមហាកុសលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមមហាកុសលនេះគឺមានចិត្តជាឧបេក្ខាមានវេទនាជាឧបេក្ខាទើបអបណ្ណាចិត្តណាដែលប្រកបដោយឧបេក្ខាទើបកើតឡើងក្រោយអំពីនឹងបានណាអបណ្ណាជីវ័ននៃចិត្ត12ដួងរមែងកើតបន្តគឺរូបាវចរៈកុសលក្នុងបញ្ញមជ្ឈិន1ទេយកតែ1ទេណាប្រកុសលនៅក្នុងបញ្ញមជ្ឈិនហ្នឹងគឺឧបេក្ខាមានតែ1ចម្រើនទៅបឋមមជ្ឈិនរហូតដល់ចតុរជ្ឈិនប្រកបដោយសមណោះហើយណាអញ្ចឹងគឺនៅសល់តែ1ទេគឺប្រកបដោយឧបេក្ខាខាងបញ្ញមជ្ឈិនណាហើយរូបាវចរៈកុសលអរូបាវចរៈកុសលនៃចិត្ត4ដួងហើយមេកចិត្តដែលជាបញ្ចមឈាន4ដួងទៅណាចម្រើនព្រោះមេកចិត្តដែលជាបញ្ចមឈានហ្នឹងគឺ4ដួងព្រោះមេកចិត្តទាំងអស់មាន4ហ្នឹងគឺសោតាបតិមៈ1សកតាគិមៈ1អនាគិមៈ1អរហតមៈ1ប៉ុន្តែមានឈាន5ប៉ុន្តែក្នុងឈាន5ហ្នឹងគឺឧបេខាវេទនាតែ1មួយចុងក្រោយទេណាអញ្ចឹងគឺសោតាបតិមៈបញ្ចមឈាន1សោណាអនាសកតិគិមៈបញ្ចមឈាន1 2អនាគិមៈបញ្ចមឈាន1 3អនាគិមៈអរហតមៈបញ្ចមឈាន1ទៀត4ណាឃើញហ៎គេយកតែខាងមគ្គចម្រើនព្រោះអញ្ចឹងមគ្គចិត្តបញ្ចមឈានមាន4តទៅគឺផលចិត្តវិញផលចិត្តយកត្រឹមតែអនាគិមិផលទេព្រោះអរហតផលអត់បានអរហតផលគឺត្រូវតែមុននឹងអរហតផលកើតឡើងឈានចិត្តដែលជាអរហតផលហ្នឹងគឺត្រូវតែមហាកិរិយាប្រកបដោយឧបេក្ខាមហាកិរិយាប៉ុន្តែអានេះគឺមហាកុសលទេចម្រើនព្រោះអញ្ចឹងគឺសំដៅដល់បុគ្គលដែលកំពុងនៅជាសេខៈទេណាអញ្ចឹងគឺផលចិត្តបញ្ចមឈានចិត្តនេះគឺ3ដួងវាអរហតផលចេញទៅណាបឋមបញ្ចមឈានរបស់សោតាបត្តិផលណាអផលចិត្តនោះមាន5មាន5ដួងចម្រើនព្រោះផលចិត្តនេះណាផលចិត្តគឺអរហត្តផលផលចិត្តហ្នឹងគឺបានន័យថាមាន3ដួងណាមាន3ដួងគឺផលចិត្តមាន4ដួងប៉ុន្តែយកតែ3ទេយកតែសោតាមបរិផលសកតិគិផលអនាគិមិផលអត់យកអរហត្តផលចម្រើនព្រោះហើយសោតាមបរិផលហ្នឹងគឺវាមានចិត្តឈានចិត្តនេះគឺ5ដួងប៉ុន្តែគេយកតែ1ដួងចុងក្រោយទេគេយកតែបញ្ចមឈាន1ហើយសកតិគិផលហ្នឹងក៏មានចិត្ត5ដួងដែរប៉ុន្តែគេយកឈានទៅប្រកបដោយឧបេក្ខាទេគឺត្រូវតែបញ្ចមឈាន1ទៀត2អនាគិមិផលហ្នឹងក៏មានឈានចិត្ត5ដួងប៉ុន្តែគេយកតែ1ដួងចុងក្រោយដែលប្រកបដោយឧបេក្ខាវេទនាទេគឺបញ្ចមឈាននឹងឯងប្រកបដោយឧបេក្ខាវេទនា3អញ្ចឹងអញ្ចឹងគឺសរុបមកគឺ12នឹងរួមឧបេក្ខាអបណ្ណា12ចម្រើនពរទាំងលោកយៈនិងលោកុត្រៈនឹងគឺ12ហ្នឹងត្រូវតែការបន្ត7មហាកុសលប្រកបដោយណាប្រកបដោយឧបេក្ខាចម្រើនពរធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូនឹងក៏រលត់ទៅពុប
គឺអបណា12ដួងហ្នឹងគឺមួយណាតែងកើតឡើងកើតឡើងក្រោយអំពីមហាកុសលដែលប្រកបដោយឧបេក្ខាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមគោត្រភូឬថាវោទានអ្នកហ្នឹងត្រូវតែឧបេក្ខា12ដួងកើតឡើងតាមក្រោយបន្តសោម្ដងមិនអាចកើតឡើងបានទេចម្រើនពុទ្ធណាហើយបណ្ដឹងនេះចម្រើនពុទ្ធដល់ម៉ោងហើយចាំថ្ងៃស្អែកញាតិញោមសង្ស័យគឺអាចចាំសាកសួរបានចម្រើនពុទ្ធណាចម្រើនពុទ្ធជាងគឺបណ្ដឹងដោយបុណ្យកុសលដែលកើតមកអំពីការសិក្សាធម្មទាននេះសូមបានជាបច្ច័យដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាសព្វសត្វទាំងអស់មានសកាទេវរាជស្ដេចយមបរិជិតដើមហើយនិងពុព្ភការីជនរបស់ញាតិញោមទាំងអស់គ្នាដែលកំពុងសិក្សានៅខាងសហរដ្ឋអាមេរិកក៏ដោយនៅស្រុកខ្មែរក៏ដោយហើយនិងពុព្ភការីជនរបស់អាត្មាភាពមានញោមប្រុសញោមស្រីដែលធ្វើមរណកាលទៅហើយនោះហើយញោមនឹងពេញចិត្តដែលធ្វើមរណកាលទៅហើយនោះផងសូមឲ្យពុព្ភការីជនទាំងអស់នោះបានទទួលចំណែកនៃធម្មទានហើយសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងពួងហើយបងកុសលនេះសូមបានជាបច្ច័យដល់ញាតិញោមពុទ្ធបរិស័ទដែលកំពុងសិក្សារួមគ្នានៅខាងសហរដ្ឋអាមេរិកទាំងអស់គ្នានៅស្រុកខ្មែរទាំងអស់គ្នាហើយនិងញោមណាឧបាសិកាជុំសមុំជុំសរនឧបាសិកាគោប៉ាត់ឧបាសិកាចង្ថៃងាឧបាសសក់ចៅសាននៅជាដើមសូមឲ្យបានចំណែកនៃបងកុសលនេះគឺស្មើស្មើញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមបានជាបច្ច័យនៃការត្រាស់ដឹងនៅអរិយសច្ចៈធម៌ដើម្បីធ្វើទីបំផុតនៃសេចក្តីទុក្ខគ្រប់គ្រប់គ្នាចម្រើនពរអាភិបក៏ចម្រើនពរលាញាតិញោមពុទ្ធបរិស័ទមានប្រមាណប៉ុណ្្នឹងសិនចម្រើនពរសូមអរគុណតាគ្រូសាស្ត្រគណៈអរគុណបងអរគុណ